Thank you.
រានណាហើយមកពីចំកៃចុងក្រោយទៅទី5នាទីគូនេះគឺឆ្នះចាញ់ដែរគេថាឆ្នះចាញ់ដែរគេថាបាទឡាយកំពុងដល់មើលទៅគឺមានសង្ឃឹមបាទទៅនេះគឺចាក់បាក់ទឹកចិត្តគេថាមិនទៅមានសង្ឃឹមមិនបានទឹកចិត្តតែមិនសិនមានសង្ឃឹមលេខរបស់គេគឺគឺនៅបាទចាក់ក៏តែបាទយល់ថាបងគេចាក់សម្រាប់គូទៅតាមប្រព័ន្ធនេះដោយថ្ងៃនេះបាទនេះឆ្នះណាទៅជួបរិនទៅវិញYou're a good kid.